بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. បងៗទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះយើងបន្តការអានសៀវភៅរបស់យើងស្ដីអំពីមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងកាលពីម្សិលមិញយើងជួបគ្នាជាមួយនឹងការលើកឡើងអំពីសារៈសំខាន់នៃតៅហេតអ៊ូលូហ៊ីយ៉ាហើយនឹងការបញ្ជាក់ថាតៅហេតអ៊ូលូហ៊ីយ៉ាមួយនេះគឺជាគ្រឹះសំខាន់នៃការផ្សព្វផ្សាយរបស់បណ្ដារ៉ាសូលទាំងអស់នៅក្នុងគម្ពីរអាល់កុរអានមានអាយត់ជាច្រើនកន្លែងដែលបង្ហាញថាតៅហេតអ៊ូលូហ៊ីយ៉ាគឺជាគន្លឹះនៃការផ្សព្វផ្សាយគឺជាស្នូលនៃការផ្សព្វផ្សាយរបស់បណ្ដារ៉ាសូលទាំងអស់ដូចដែលយើងបានលើកឡើងខាងដើមរាល់បណ្ដារ៉ាសូលនីមួយនីមួយដែលអល់ឡោះបានបញ្ជូនមកនោះបេសកកម្មចម្បងរបស់ពួកគាត់គឺផ្សព្វផ្សាយដល់ប្រជាជាតិរបស់ពួកគាត់មែនផ្សព្វផ្សាយដល់អ៊ុម្មាត់របស់ពួកគាត់ទៅរកតៅហេតរបស់អល់ឡោះហើយដែលតៅហេតរបស់អល់ឡោះមួយនេះមិនមែនជាតៅហេតរូប៊ូបៀនោះទេក៏ប៉ុន្តែគឺជាតៅហេតអ៊ូលូហ៊ីយ៉ាគឺជាតៅហេតអ៊ូលូហ៊ីយ៉ានឹងបន្សុតការគោរពសក្ការៈចំពោះអល់ឡោះជាម្ចាស់តែមួយគត់បន្សុតការគោរពសក្ការៈចំពោះអល់ឡោះជាម្ចាស់តែមួយគត់បានន័យថាប្រើមនុស្សទាំងអស់ឲ្យមានតោហេតអ៊ូលូហ៊ីយ៉ាហើយនឹងការគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់គឺបន្សុតឲ្យបរិសុទ្ធស្មោះសរទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់អល់ឡោះជាម្ចាស់បានមានបន្ទូលថាវ៉ៃឡាអាដិនអខាហ៊ុមហ៊ូដាقال يا قوم اعبدوا الله ما لكم من اله غيره មានន័យថាហើយទៅកាន់ក្រុមកុលសម្ព័ន្ធអាចយើងបានបញ្ជូនអ្នកនាំសារម្នាក់ឈ្មោះហូតបានន័យថាអល់ឡោះបានបញ្ជូននាប៊ីហូតទៅឲ្យក្រុមមួយរបស់គាត់អ៊ុម្មាត់របស់គាត់ដែលមានឈ្មោះថាអាចគេបានពោលថាបានន័យថានាប៊ីហូតបានពោលបាននិយាយទៅកាន់ក្រុមរបស់គាត់ដែលជាក្រុមអាចនោះថាឲ្យក្រុមរបស់ខ្ញុំអោប្រជាពលរដ្ឋរបស់ខ្ញុំចូលពួកអ្នកគោរពសក្ការៈចំពោះអល់ឡោះពួកអ្នកគ្មានម្ចាស់ណាផ្សេងក្រៅពីទ្រង់ឡើយបានន័យថាហេតុផលតែមួយគត់ដែលប្រើឲ្យមនុស្សគោរពសក្ការៈទៅចំពោះអល់ឡោះនោះគឺអល់ឡោះគឺជាម្ចាស់ជាអ្នកបង្កើតជាអ្នកប្រដាល់ជាអ្នកប្រទាននៅលៀបសក្ការៈដែលយើងហៅថារីស្គីហៅថារីស្គីនៅពេលដែលយើងទទួលស្គាល់ថាគាត់ជាម្ចាស់ហើយនឹងគឺជាតៅហេតរូប៊ូបៀបន្ទាប់ពីយើងទទួលស្គាល់អញ្ចឹងបណ្ដាណាប៊ីបណ្ដារ៉ាសូលទាំងអស់បានប្រើអ៊ុម្មាត់របស់ពួកគាត់ឲ្យគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់អល់ឡោះជាម្ចាស់បាននិយាយបានមានបន្ទូលទៅទៅនឹងនាប៊ីសូលេះថាវ៉ៃឡាសាមូដអខាហ៊ុមសូលីហាកាលយ៉ាកោមីអ៊ប៊ូឌុលឡោះម៉ាឡាគុមមិនអ៊ីឡាហិនហ្គៃរូមានន័យថាហើយទៅកាន់ក្រុមកុលសម្ព័ន្ធសាមូតអញ្ចឹងយើងបានបញ្ជូនអ្នកនាំសារម្នាក់ឈ្មោះសលេះបានន័យថានប៊ីសលេះត្រូវបានអល់ឡោះសុបហានតាឡាបញ្ជូនទៅឲ្យអ៊ុម្មាត់របស់គាត់មួយឈ្មោះថាសាមូតឈ្មោះថាសាមូតគេបានពោលថាបានន័យថានប៊ីសលេះបាននិយាយទៅកាត់អ៊ុម្មាត់របស់គាត់ទៅកាន់ក្រុមរបស់គាត់ដែលមានឈ្មោះថាសាមូតនឹងថាអោក្រុមរបស់ខ្ញុំអោអ៊ុម្មាត់របស់ខ្ញុំចូលពួកអ្នកគោរពសក្ការៈចំពោះអល់ឡោះពួកអ្នកគ្មានម្ចាស់ណាផ្សេងក្រៅពីទ្រង់ឡើយអញ្ចឹងហេតុផលតែមួយដូចគ្នាណាប៊ីហូតដូចជាណាប៊ីសូលេះគឺហេតុផលតែមួយដូចគ្នាគឺគោរពសក្ការៈទៅចំពោះអល់ឡោះដោយសារតែអល់ឡោះគឺជាម្ចាស់ជាអ្នកបង្កើតតទៅនឹងរឿងនេះដែរអល់ឡោះសុបានតាឡាបានមានបន្ទូលអំពីណាប៊ីស៊ូអៃបអាឡៃសាឡាមថាวะอิลามัดยานอะคาฮุมชูอัยบะกอลายาเกาอ์มิอ์บุดุลลอฮะมาละกุมมินอิลาฮินฆอยรุบานได้ថាហើយទៅកាន់มัดยันយើងបានបញ្ជូនអ្នកនំសាម្នាក់ឈ្មោះชูอัย
អញ្ចឹងណាប៊ីស៊ូអេបត្រូវបានអល់ឡោះបញ្ជូនទៅកាន់អ៊ុម្មាត់របស់គាត់ដែលតាំងទីលំនៅកន្លែងមួយឈ្មោះតាម៉ាត់យ៉ានទីតាំងទីលំនៅនៅអេម៉ាត់យ៉ានអញ្ចឹងតួនាទីរបស់គាត់គឺប្រាប់ពួកគេថាអោក្រុមរបស់ខ្ញុំអោអ៊ុម្មាត់របស់ខ្ញុំចូលពួកអ្នកគោរពសក្ការៈទៅចំពោះអល់ឡោះពួកអ្នកគ្មានម្ចាស់ណាផ្សេងក្រៅពីទ្រង់ឡើយផតាងទាំងអស់នេះគឺបញ្ជាក់យ៉ាងច្បាស់ថាគោលគ្រឹះឬក៏ខ្លឹមសារចម្បងគោលដៅចម្បងដែលអល់ឡោះបញ្ជូនអ្នកនាំសារមកបញ្ជូនរ៉ាសូលមកនោះគឺប្រាប់មនុស្សឲ្យគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់ហើយពួកគាត់បានប្រាប់ហេតុផលដូចគ្នាថាដោយសារតែអល់ឡោះជាម្ចាស់គឺជាម្ចាស់ជាអ្នកបង្កើតជាអ្នកគ្រប់គ្រងនិងចាត់ចែងរាល់អ្វីអ្វីទាំងអស់ដែលនេះហើយដែលជាហេតុដែលនេះហើយដែលយើងតែងតែនិយាយថាតៅហ៊ីតរូបូបៀគឺការទទួលស្គាល់ថាអល់ឡោះជាម្ចាស់ជាអ្នកបង្កើតជាអ្នកប្រទានរីស្គីឬលាភសក្ការៈនិងជាអ្នកគ្រប់គ្រងនិងចាត់ចែងរាល់កិច្ចការទាំងអស់នៅក្នុងចក្រវាលបន្ទាប់ពីយើងទទួលស្គាល់យ៉ាងដូច្នេះហើយយើងចូលដល់តៅហេតទី2គឺតៅហេតអ៊ូលូហ៊ីយ៉ាបានន័យថាត្រូវគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់ដូចដែលយើងបានលើកឡើងនៅក្នុងផុសតាងជាច្រើនតកតងនឹងតៅហេតអ៊ូលូហ៊ីយ៉ាមួយនេះចឹងការបកស្រាយតាមបាម៉ានេះសង្ឃឹមថាបងប្អូនទាំងអស់នឹងយល់ច្បាស់អំពីអ្វីទៅហៅថាតៅហេតអ៊ូលូហ៊ីយ៉ាយល់ច្បាស់អំពីសារៈសំខាន់នៃតៅហ៊ីតអ៊ូលូហ៊ីយ៉ាហើយនឹងយល់ច្បាស់ថាគោលការណ៍តែមួយដូចគ្នានៃបណ្ដារ៉ាសូលចាប់តាំងពីណាប៊ីអាដាមរហូតមកដល់ណាប៊ីយើងជាណាប៊ីចុងក្រោយមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំគឺមានគោលការណ៍តែមួយគត់ដូចគ្នាគឺមានតៅគឺផ្សព្វផ្សាយមនុស្សបង្រៀនមនុស្សទៅរកតៅហ៊ីតអល់ឡោះជាម្ចាស់គឺ la ilaha illallah ដែលមានសេចក្តីថាគ្មានទេម្ចាស់ដែលត្រូវគោរពសក្ការៈពិតប្រាកដគឺមានតែ Allah ជាម្ចាស់មកដល់ត្រឹមនេះយើងសូមស្លេះតែត្រឹមនេះសិនចុះនៅសប្តាហ៍ក្រោយយើងនឹងបន្តមេរៀនរបស់យើងតទៅទៀតតកតងនឹងការបញ្ជាក់ថាតៅហ៊ីតអ៊ូលូហ៊ីយ៉ាគឺជាខ្លឹមសារនៃការជជែកគ្នារវាងបណ្ដាអ្នកនាំសារទាំងអស់របស់អល់ឡោះនិងប្រជាជាតិរបស់ពួកគាត់បានន័យថាអ្វីដែលពួកគាត់ប្រឆាំងគ្នាអ្វីដែលពួកគាត់មិនស្របគ្នាអ្វីដែលពួកគាត់តែងតែមានរឿងរ៉ាវជាមួយគ្នាដែលមានរហូតដល់ការបង្ហូរឈាមគ្នានោះគឺដោយសារតែតៅហ៊ីតអ៊ូលូហ៊ីយ៉ាមួយនេះហាដវ៉ាសលឡោះអាឡានាប៊ីយីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអជម៉ាអ៊ី